យកមកទេសភាពផ្លូវតាមសុកស្រែស្អាតណាស់មានខ្ញុំជិះកង់អឺក៏ទៅតំណងណាព្រៃម្សិលមិញព្រៃនៅដល់អដល់មានជ័យនេះផ្លូវនេះផ្លូវគ្រូលុនសវ៉ាតដឹកនាំញាតិញោមធ្វើឥឡូវខ្លាចយើងចង់ខ្លាចយើងផ្លូវជាតិគេណាព្រោះផ្លូវទូចមួយគេមិនងាយអូនិយាយពីឡានម៉ូតូកង់ទៅតាមនេះឯងយូរយូរខាងនោះមាននេះអុយជិះផ្លូវនេះលឿនកាត់ផ្លូវកាត់នឹងយើងស្រួលផ្លូវកាត់ទៅជួនផ្លូវនេះជុំជួនហើយឥឡូវជុំប្រយ៉ាងផ្លូវប្រអងពីដើមពីវនេះក្នុងមុខខ្វាងងីតទៅបាត់ប្រទេសមួយគេថាអីវត្តសិនហ្នឹងអូអញ្ចឹងក៏បានដែរអញ្ចឹងហើយយើងដល់រួចចាំញ៉ាំបាយញ៉ាំអីអីណែផ្លូវអត់មានលួយត្រង់មានដើមឈើ2ណាបង្គោលនេះណាផ្លូវស្រុកស្រែអត់នោះសិនបើអូទៅលោកពងទាមកឡើយហ៎នៅលោកពងទាផ្លូវភូមិតាមស្រុកស្រែត្រីទៅបានធ្វើអុយនេះទៅរស់ពេញយកលោកយកលោកទៅវត្តអូយយកលោកទៅវត្តយកចាយមកផ្ទះឯងការទិញទៅទលៃដាក់នេះទៅទលៃអត់ហើយយកទៅលោកសៃពេញព្រឹកមកខោអាវនៅវត្តគង់ដាក់ហាលលោកសៃមិនសើមិនអត់អត់សើមកអូទេសភាពរើលបាត់បាយពេញដល់ពេលដាក់គ្រូក្រហមទៅដល់ពេលយើងដើរទៅវហុយទៅនឹងតបោផ្ទះនឹងរករើកអូវិធានីណាញោមភីនឹងអាចដល់ញោមត្រាប់អត់ហើយតាមមើលទៅអត់បានមកកេះទេបើអាចដល់ញោមលើកស្មាញ់មិនដល់ហូតតែឯងដែរទេថាណេះផ្លូវអូអស់បាត់ជីជីនឹងអស់សាំងអើយភូមិភ្នៀតឃុំជីក្រែងសុកជីក្រែងខេត្តស្រៀបអ្នកភូមិយ៉ាងហើយនោះតតណាតរើយមកជួបកែស្ពានជីក្រែងឈ្មោះតកាន់បាត់ឡែងនៃស្ពានជីក្រែងអ្នកញោមវត្តឡែងវត្តព្រះគុណលុនសវ៉ាតវត្តស្លែងស្នំបានលេងវាស្រែវត្តទីរៃណានេះស្នំបានទៅលេងវាស្រែនោះវាស្រែខ្លួនស្អាតអាកន្លែងនេះក្រាអាកន្លែងយើងដើរទៅមុនអូអូកន់ទៅស្រែប្រាំងស្អាតហ្នឹងបងឃើញងឹតនេះនេះកព្រីងមេកព្រិចស្រីម៉ៅស្រីមិចស្រីពេជ្រស្រីពងដាច់ងឹងយើងហើយនិនយយវ៉ាន់ចក្រមយើងមានអីខ្លះអើយស្រីម៉ៅអឺរស់រាយណាស់មើលដបបុផារស់រាយយ៉ាអាគៀងនេះកាត់អាគៀងអស់ស្លេកមុខណាទេណាណាទៅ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 ទ